الحمد لله رب العالمين، الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد، السلام عليكم ورحمة الله وبركاته. أعوذ بالله من الشيطان الرجيم. شرع لكم من الدين ما وصى به نوحا والذي أوحينا إليك وما وصينا به إبراهيم وموسى وعيسى أن أقيموا الدين ولا تفرقوا فيه كبر على المشركين ما تدعوهم إليه الله يجتبي إليه من يشاء ويهدي إليه من ينيب. យោងមកតតាប់សៀវកូរ៉ានឯសង្ខេបក្នុងសូរ៉ាស៊ូរ៉ាពីអាយ៉ាទី13ដែលអាឡាហ៍ស៊ូបហានតាឡាបាននិយាយថាសារ៉ាអាឡៃគុំមីនឌីនមាវ៉សាប៊ីហ៊នូហាមីនថាអាឡាហ៍ស៊ូបហានតាឡាបានដាក់ច្បាប់សាសនាសម្រាប់ពួកអ្នកដោយអ្វីដែលអាឡាហ៍ស៊ូបហានតាឡាបានដាក់បទបញ្ជាទៅកាន់នូហ والذي أوحينا إليك وما وصينا به إبراهيم وموسى وعيسى هاي نن أوي ده يين بان فضال وهي أنا أو محمد نن أوي ده يين بان ده بات بنشية تكن إبراهيم تكن موسى وعيسى أن أقيم الدين ولا تفرقوا من إثا كي آوي كونة ប្រតិបត្តិត្រឹមត្រូវតាមសាសនាប្រកាន់ខ្ជាប់ត្រឹមត្រូវតាមសាសនាហើយគុំបែកបាក់គ្នានៅក្នុងកិច្ចការសាសនាកាបូរ៉ាអាឡលមុស្រីគីណាម៉ាតដូហ៊ុំអ៊ីឡៃអល់ឡោះប្រាប់ថាវាជារឿងធំវាជារឿងលំបាកសម្រាប់អ្នកមុស្រីគីទាំងឡាយនៅអ្វីដែលអ្នកកំពុងតែដាក់វ៉ាកំពុងតែអំពាវនាវឲ្យមនុស្សទៅរកអល់ឡោះយាជតប៊ីអ៊ីឡៃមៃយ៉ាសាអល់ឡោះស៊ុបហានតាឡាជាអ្នកជ្រើសរើសទៅកាន់ត្រង់នរណាដែលត្រង់មានចេតនាអូយ៉ាឌីអ៊ីឡៃមៃយូនីបហើយត្រង់ចង្អុលបង្ហាញសម្រាប់អ្នកដែលវល់ត្រឡប់ទៅរកអាឡាហ៍ស៊ុបហានតាឡាតាមរយៈការតូបាត់នៅក្នុងអាយ៉ានេះអាឡាហ៍ស៊ុបហានតាឡាបានបញ្ជាក់ប្រាប់ថាអាឡាហ៍បានដាក់ច្បាប់សាសនាសម្រាប់ពួកអ្នកគឺដូចអ្វីដែលអាឡាហ៍បានដាក់ទៅកាន់នោះមានន័យថាសាសនាអ៊ីស្លាមគឺមានប្រភពចេញតែមួយពីអាឡាហ៍ស៊ុបហានាហ៊ូវតាឡាមានមូលដ្ឋានរួមតែមួយគឺមកពីអាឡាហ៍ស៊ុបហានាហ៊ូវតាឡាគឺការជឿជាក់ជាមួយអាឡាហ៍ស៊ុបហានាហ៊ូវតាឡាជាម្ចាស់តែមួយនប៊ីមុហាម៉ាត់សល្លាឡាហ៍អាឡៃហ៊ិវសាឡាមក៏បានមានសារក្នុងហាឌីសថា نحن معشر الانبياء اولاد علات ديننا واحد មានន័យថាពួកយើងគឺជាបណ្ដានប៊ីជាបងប្អូនខាងឪពុកសាសនារបស់យើងគឺតែមួយអញ្ចឹងសាសនារបស់អ៊ីស្លាមគឺមានប្រភពចេញមកពីអាឡាហ៍ស៊ុបហានាហ៊ូវតាឡាហើយវហីនេះអាឡាហ៍ស៊ុបហានាហ៊ូវតាឡាក៏បានផ្ដល់ឲ្យទៅកាន់នប៊ីមុនរ៉ាសូលមុនដោយអាឡាហ៍ស៊ុបហានាហ៊ូវតាឡារំលឹកនៅក្នុងគម្ពីរអល់កុរអាននៅក្នុងអាយ៉ាត់នេះថាគឺអ្វីដែលអាឡាហ៍បានផ្ដល់ឲ្យនប៊ីនោះអល់ឡោះខ្លះក៏ថាអាយ៉ាត់នេះជាផោះតាមួយដែរដែលបញ្ជាក់ប្រាប់ថានោះគឺជារ៉ាសូលដំបូងគេព្រោះអល់ឡោះសាឡាបានរំលឹកនៅក្នុងអាយ៉ាត់នេះអ្នកដែលអល់ឡោះសាឡាបានផ្ដល់វ៉ហីឲ្យគឺអល់ឡោះបានរំលឹកថានោះហើយនៅរ៉ាសូលចុងក្រោយគឺមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសាឡាមហើយនៅក្នុងអាយ៉ាត់នេះដែរអល់ឡោះសាឡាបានរំលឹកពីអូលុលអាស្មីមីនរ៉ាសូលទាំង5មានន័យថារ៉ាសូលដែលល្អប្រសើរជាងគេទាំង5នាក់អល់ឡោះបានរំលឹកនៅក្នុងអាយ៉ាតតែមួយនេះគឺមាននប៊ីនូហ៍អាឡៃហ៊ីសាឡាមនប៊ីអ៊ីប្រាហ៊ីមនប៊ីមូសានប៊ីអ៊ីសាហើយនិងនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមទៅយកតាមអាយ៉ាតនេះបញ្ជាក់ប្រាប់ថាសាសនាដែលអល់ឡោះសល្លាបញ្ចុះពីលើមេឃមកគឺតែមួយវាមានមូលដ្ឋានគ្រឹះដូចគ្នាតែមួយតើតើនៅបញ្ហាតោហេតតើតើនៅបញ្ហាគោលរួមនៅក្នុងអ៊ីស្លាមប៉ុន្តែវាមានភាពខុសគ្នាខ្លះតើតើនឹងគូរូតើតើនៅហុកគមដែលជាមេធៀងប៉ុន្តែបញ្ហាគោលគឺតែមួយដូចគ្នាហើយដូច្នេះសាសនារបស់មនុស្សដំបូងគេនៅលើផែនដី
คือพวกเจ้าอาดัมคือก็ทัดเนื้อศาสนาระบบอัลลอฮ์สุภาโนตเลอทัดเนื้อศาสนาอิสลามได้ที่ศาสนาระบบอัลลอฮ์สุภาโนตเลอให้ศาสนาอัลลอฮ์เป็นเจ้าอาร์เซอร์บนมุนก็ดูขึ้นนี่ตั้งแต่นูอิบราฮิมมูซานอิสซาคือที่ศาสนาระบบอัลลอฮ์สุภาโนตเลอแต่มวยตั้งแต่เป็นหลายเยอะในยุคที่ศาสนาอิสลามจับดามตั้งปีเชียงอภรณ์บนรอยชนามุนนี้คือยังสมดายเลยรสโซจงกร้อยศาสนาอิสลามยังสมดายเลยบาปจงกร้อยดาอัลลอฮ์สุลัยบิเชลอันอับดุลมุฮัมมัดสัลลัลลอฮุอะลัยฮิสสลามปัตตาเทียดามในศาสนานี้คือมีตั้งปีกับน้องกับนาร์บนุษย์ในเลือดพันใดคือรสโซมุนโดยซาอับดุลมุนตังอ้อคือทัดเนื้อเลยมีเกียรติธรรมตรัยรบอัลลอฮ์สุลัยละทัดเนื้อเลยศาสนาธรรมตรัยรบอัลลอฮ์สุลัยดุคนีตุคนายกูจุ่มเนื้อตึกนายจะบับจะรู้ปัตตาวิมีนเทียบข้อนี้เลยปัญหาหลุมอัดมุจุ่มนู้นปัญหาดาวจีไม่เทียงที่เคยท่าในคลาสก็ท่าศาสนาอิสลามการกล่าวเกี่ยจึงก็ท่าศาสนานี้คือมันละอ่อนเทศชาบเปรียบเทียบกับนอกกับนาดว่าวิ่งคือกล่าวเกี่ยปัตตาการปัดศาสนาอิสลามไปยึดกันนั่นในขนมอัตนาอิรูมคือมีกำนองกำนัดตั้งที่กำนองกำนัดมนุษย์ในเลยแผ่นดินปัตตาได้ไปเลยแนะนำซาจงกร้อยดานอมมองดูที่เทือกยืนจะตกทามหามัดนิชแนะนำซาจงกร้อยเทือกวิการกร้อยเกิดซาไปเลยแนะนำซาดานอมมองปัตตาอาทิตย์ด้านในศาสนานี่คือมีตั้งที่กำนองกำนัดมนุษย์ในเลยแผ่นดินปัญหาคุณรู้อย่าไว้ได้นบีบาบเชียพระบาวดานบีแตงอ๋อคือชีบองโอนข้างกับพวกไม่ได้ทางพวกแต่มวยไม่ได้ทางนบีจังปริเทียบทาศาสนาอิสลามมูลฐานคือวิแต่มวยดาวมีแต่มวยจึงมาวิอัลลอฮ์สุลต่ามวยปัตตานีวิบายเมตเทียงตามเรียรโซลจุนนมุนจุนนกราวบับอาจมีนกาคอฟเนียคลาหรือปัญหามวยจุนนจึงแต่งฉบับในครั้งสมัยกาลนบีนูฮ์อะลัยฮิสสลามนบีมูซานบีอิสซาคือมีนกาคอฟเนียหรือปัญหาฟูรุปัญหาอะไรสิมาเทียงปัตตาปัญหาโคลรูมคือมีนโดยขณีกาปฏิบัติสลาดมีนโดยขณีกาบูมีนโดยขณีปัตตากรณ์และคณะลุมอัตระเบียระบอบให้หนึ่งจำนวนคืออาจมีคลิปก็คือปัตตาปัญหาจิโกลคือมีโดยคณีรสชาวิทย์ในบ้านมิจฉาภพอัลลอฮ์สุบฮานะตะอาลาจีมิจฉาแต่มวยโดยคณีเจ้าอัลลอฮ์ประทานเอาไว้ดาราบานพระดาลวะให้เอาอินบีมุฮัมมัดสัลลัลสัลลัมให้ในรัสูลมุนมุนคืออันนักีมุดดินไอ้ผู้ก่อนคือปฏิบัติตรมตรีตามศาสนาเพื่อบัดดาติชิมุอัลลอฮ์จีมิจฉาแต่มวยโดยคณีนี่คือปัญหาโกลที่จำนวนรวมในศาสนาดะอัลลอฮ์บานมิเชลมาวะลาตะตะฟัรากูไฮกุมบายบักนี้บายึกปะนั้นว่าในคราวอัยะนี้อัลลอฮ์เอาเยอะทั้งคนนี้คืออันวาตามศาสนาดะอัลลอฮ์มิเชลมาตะตอนการช่วยบัดาตะชิวอัลลอฮ์ที่มิเชลแต่มุยตะตอนปัญหาเตาเฮดไฮฮามคอร์บายบักนี้มาตอบเห็นมีในท่าการรูปรวมนี้ในคราวศาสนาอิสลามคือจิการรูปรวมหนึ่งเลยฉบับศาสนาดะอัลลอฮ์ سبحانه และ تعالى บานดะมาจึงยังมันอาจรวบรวมคณีกาเตปรสันบาในอิสลามคือกอดเงี้ยเช่นอย่างพิจารณาตรมตรัยระบบอิสลามพระธาตารวบรวมคณีเลื่อมูลฐานไอปรสันบามันแอบมันแอบกัดจังรวบรวมสามกีคณีให้กอดมันเวิร์ตตลอดแต่เรามูลฐานระบบอิสลามจับตรมตรัยระบบอิสลามคือกอดมันอาจรวบรวมคณีกาเตมันอาจรวบรวมคณีกาเตรู้ทางมนุษย์ในเลือดภายในก็รู้ในที่กลายเซมซิกนี้ในคลานในอเมริกาในคลานในอารอบในคลานในอฟริกาในคลานในอาซีก็มีตุ่มนิ่มตุ่มมอบข้อข้อนี้ก็มีการยุ่งเคยข้อข้อนี้เช่นหมดตกตามการเกิดระบบผู้ก่อคือมันอายไอ้กับเพียงนี้ที่มันอายไอ้กับเพียงนี้ที่สมัยแต่เนี้ยแต่รู้ในขนมประเทศแต่มวยมาเยื่อปัดดาวไอ้ก่อนเกิดเลยปัญหามวยคือก่อนเกิดเคยอย่างโดยคณิติปัตตาสุธาวิธีน่าแต่ยังอายรวบรวมเตี๋ยบานคือมีแต่มุขกฎคือการเวิร์กตลอดมารอกอิสลามดัตรมเตยถึงอันนี้การเวิร์กตลอดมารอกคุรานระบบอัลลอฮ์สุบฮานุตะลาให้นุสุนนะได้ชีวะให้มาปีอัลลอฮ์สุบฮานุตะลาประสันว่าถึงอันนี้เวิร์กตลอดมารอกพบดาวบ่อยอิสลามผู้คนรู้รวมสามกิจนี้ปัตย์ประกาศไรเปียวนิ้วเอามโนรวมรวมนี้ให้มันประกาศชอบตามฉบับอิสลามตรมเตยคือมันอายรวมรวมนี้กาตีผู้คนรู้รวมนี้ตรมใต้สมบอกกลายปนนกเจ้าระบบผู้กอดคือมันรวบรวมสามกิจเนติเจ้าโดยข้างพิคียโฮด
ដែលយើងមើលសម្បកក្រៅថាពួកគាត់ហាក់ដូចជារួមរស់សាមគ្គីគ្នាប៉ុន្តែការពិតអល់ឡោះបានប្រាប់ថារវាងពួកគាត់គឺមានការខ្វែងយោបល់គ្នាយេហូឌីនៅស្រនីនៅក្នុងទីក្នុងរបស់គាត់គឺមានការបែកបាក់ប៉ុន្តែរូបភាពខាងក្រៅគឺពួកគាត់បង្ហាញថាពួកគាត់ជាអ្នកដែលរួមរស់សាមគ្គីគ្នាដើម្បីប្រឆាំងនឹងអ្នកអ៊ីស្លាមដើម្បីប្រឆាំងអ្នកអ៊ីស្លាមជាយើងជាអ្នកអ៊ីស្លាមជាការពិតយើងត្រូវរួមរស់សាមគ្គីគ្នាប៉ុន្តែយើងត្រូវដឹងថាដើម្បីអាចរួមរស់សាមគ្គីគ្នាកើតគឺមានតែការវិលត្រឡប់មករកច្បាប់ត្រឹមត្រូវរបស់អ៊ីស្លាមចឹងរាល់ការអំពាវនាវឲ្យមានការរួមរស់សាមគ្គីគ្នានៅក្នុងសាសនាអ៊ីស្លាមហើយបដិសេធចោលច្បាប់ដ៏ត្រឹមត្រូវរបស់អល់ឡោះស៊ុបហានតាឡាគឺជាការរួមរស់ដែលមិនអាចទៅរួចជាការរួមរស់ដែលមិនអាចទៅរួចវាជាការបែកបាក់ព្រោះបើយើងពិនិត្យមើលផុសតាងនៅក្នុងកូរ៉ាននិងស៊ុនណាទាំងអស់ដែលអល់ឡោះប្រោសឲ្យរួមរស់សាមគ្គីគ្នាគឺមិនមែនរាល់ការរួមរស់សាមគ្គីគ្នាទេគឺការរួមរស់សាមគ្គីគ្នានៅលើមេគីត្រឹមត្រូវរបស់អល់ឡោះស៊ុបហានូវតាឡាដូចនៅក្នុងអាយ៉ាត់នេះអល់ឡោះប្រាប់ឲ្យយើងទាំងអស់គ្នាគឺប្រកាន់ខ្ជាប់នូវសាសនារបស់អល់ឡោះស៊ុលាហើយកុំបែកបាក់មានន័យថាការងាកចេញអំពីសាសនានេះហើយគឺជាការដែលនាំឲ្យយើងទាំងអស់គ្នាបែកបាក់ចឹងអ្នកអ៊ីស្លាមខ្លះដែលគាត់របស់បងចោលច្បាប់ត្រឹមត្រូវរបស់អ៊ីស្លាមចឹងគាត់ជាអ្នកដែលនាំបំបែកបំបាក់នៅក្នុងសាសនាអ៊ីស្លាមអ្នកខ្លះគាត់បង្កើតក្រុមនេះក្រុមនោះគណៈពេលដែលអល់ឡោះស៊ុលាឲ្យឈ្មោះយើងជាអ្នកអ៊ីស្លាមគឺជាពលរដ្ឋតែមួយជាឧម្មតតែមួយចឹងហើយបានជាមានក្រុមនេះក្រុមនោះហើយអ្នកដែលបង្កើតគឺគាត់មានគោលការណ៍របស់គាត់ដែលបន្ថែមបន្ថយនៅក្នុងសាសនាគណៈពេលដែលអ្នកដែលប្រកាន់ខ្ជាប់តាមឥស្លាមពិតប្រាកដគឺគាត់មិនមានក្រុមទេគាត់ជាអ្នកតាមនប៊ីជាអ្នកតាមសាបាតដែលគេឲ្យឈ្មោះថាអាលស៊ុនណាហ៊ុលជីម៉ាមានន័យថាជាក្រុមដែលតាមកូរ៉ានតាមស៊ុនណាតាមនប៊ីតាមសាបាតពួកគាត់អត់មានក្រុមទេតែរាល់ក្រុមដែលបង្កើតនៅក្នុងសាសនាឥស្លាមគឺជាក្រុមដែលនាំឲ្យមានការបែកបាក់គឺជាក្រុមដែលបំបែកបំបាក់សាមគ្គីភាពនៅក្នុងសាសនាឥស្លាមព្រោះបើយើងទុកយើងទាំងអស់គ្នាឈ្មោះឥស្លាមទាំងអស់គ្នាយើងអត់មានការបែកបាក់ទេប៉ុន្តែបើក្រុមនេះគាត់បង្កើតដាក់ឈ្មោះគាត់មួយក្រុមនោះគាត់បង្កើតដាក់ឈ្មោះគាត់មួយអញ្ចឹងម្នាក់ម្នាក់គឺគាត់កាលណាមិនមែនក្រុមគាត់មានន័យថាគាត់បដិសេធថាដូចជាមិនបងប្អូនរបស់គាត់ហើយដូចជាមិនជាអ្នកឥស្លាមអញ្ចឹងបើយើងទុកឈ្មោះយើងទាំងអស់គ្នាជាអ្នកឥស្លាមដូចអ្វីដែលអល់ឡោះសាឡាមជាប្រាប់នៅក្នុងកូរ៉ានគឺយើងនឹងរួមរស់សាមគ្គីគ្នាហើយមានបញ្ហាអ្វីមួយគឺយើងវល់ត្រឡប់ទៅរកការវិនិច្ឆ័យរបស់អល់ឡោះស៊ុបហានូតាឡាការវិនិច្ឆ័យពីវ័យរបស់អល់ឡោះសាឡាមមានតែវិធីនេះទេទើបអ្នកឥស្លាមអាចរួមរស់សាមគ្គីគ្នាកើតប្រសិនបើអ្នកឥស្លាមបោះបង់ចោលមាគីរបស់ឥស្លាមហើយអំពាវនាវហើយឲ្យមានការរួមរស់គ្នាការអំពាវនាវទាំងនោះគឺមិនអាចទៅរួចទេព្រោះយើងដឹងច្បាស់ថាមនុស្សគឺមានការគិតខុសគ្នាមានការយល់ឃើញខុសគ្នាទម្លាប់របស់មនុស្សគឺអាស្រ័យទៅតាមទីកន្លែងដែលគាត់រស់នៅមជ្ឈដ្ឋានដែលគាត់រស់នៅជាងអ្នកនៅអាស៊ីជាការសំស្របសម្រាប់គាត់ប្រសិនបើអត់មានការកំណត់5វត្តូនេះពេលនេះពេលនោះច្បាស់ទេបើទុកឲ្យមនុស្សរើសថា5វត្តូមួយថ្ងៃមួយយប់5ពេលដាក់ពេលណាខ្លះយើងឃើញថាមនុស្សនៅក្នុងពិភពលោកគាត់នឹងរើសម៉ោងខុសគ្នានៅខ្លះគាត់ធ្វើការយប់គាត់រើសថា5វត្តូដាក់ពេលថ្ងៃទាំងអស់ទៅបើនៅខ្លះធ្វើការថ្ងៃគាត់ថាដាក់ព្រឹកល្ងាចទាំងអស់ឬក៏ដាក់យប់ទាំងអស់ទៅគាត់ទនេគាត់ធ្វើអ៊ីបាដាតចឹងអ្នកខ្លះគាត់រវល់ពេលនេះគឺគាត់នឹងរុញយកឲ្យត្រូវចិត្តរបស់គាត់ប៉ុន្តែដោយសារហិកម៉ាត់ពីអល់ឡោះសូឡាគឺអល់ឡោះកំណត់ពេលវេលាជាលក្ខមិនខ្វល់ថាអ្នកឥស្លាមក៏រស់នៅទីកន្លែងណាទេគឺត្រូវអនុវត្ត5ពេលសាឡាត5ពេលដែលអល់ឡោះសូឡាកំណត់គឺក្នុងពេលវេលាដែលគេកំណត់ចឹងនេះទើបយើងអាចរួមរស់សាមគ្គីគ្នាបានប៉ះសិនបើទុកឲ្យមនុស្សថា5វត្តូនេះសាឡាតមួយថ្ងៃមួយយប់5វត្តូនេះពេលណាសំស្របទុកឲ្យពួកគាត់រើសគឺពួកគាត់នឹងមិនមានការឯកភាពគ្នាទេជាងនេះជាឧទាហរណ៍មួយដែលអល់ឡោះសូឡាហាមឃាត់យើងអំពីការបែកបាក់នៅក្នុងសាសនាឥស្លាមគឺបន្ទាប់ពីប្រើឲ្យយើងអនុវត្តត្រឹមត្រូវតាមសាសនាមានន័យថាការអនុវត្តត្រឹមត្រូវតាមសាសនានេះហើយជាមូលហេតុនាំឲ្យយើងមានការរួមរស់សាមគ្គីគ្នាហើយការឃ្លាតឆ្ងាយអំពីច្បាប់របស់អល់ឡោះសូឡានេះហើយទើបធ្វើឲ្យអ្នកឥស្លាមគឺមានការបែកបាក់សាមគ្គីគ្នាហើយដូច្នេះយើងឃើញថាសួរថាណ៎ណាអ្នកនាំបែកបាក់គឺអ្នកដែលបោះបង់ចោលច្បាប់របស់អល់ឡោះស៊ុបហានូតាឡាអ្នកអ៊ីស្លាមណាដែលគាត់អំពាវនាវទៅរកផ្សេងពីកូរ៉ាននិងស៊ុនណាគាត់ជាអ្នកដែលនាំបំបែកបំបាក់នៅក្នុងសាសនាអ៊ីស្លាមប៉ុន្តែអ្នកដែលអំពាវនាវឲ្យមនុស្សប្រកាន់ខ្ជាប់ត្រឹមត្រូវតាមកូរ៉ាននិងស៊ុនណាគឺជាអ្នកដែលអំពាវនាវឲ្យមនុស្សឲ្យមករកការរួមរស់សាមគ្គីគ្នាអល់ឡោះប្រាប់ថាកាបូរ៉ាអាឡាលមុស្រីគីនម៉ាតដូហ៊ុំអ៊ីឡៃវាជារឿងលំបាកជារឿងធំសម្រាប់អ្នកមុស្លីមជាពិសេសអ្វីដែលអ្នកអំពាវនាវពួកគេដោយសារពួកគាត់
កំពុងតែធ្វើសេរីនឹងអាឡាហ៍ស៊ូហានតាឡាពួកគាត់យល់ឃើញថាមានព្រះច្រើនដែលពេលដែលអ្នកអំពាវនាវពួកគេឲ្យគោរពសក្ការៈចំពោះព្រះជាម្ចាស់តែមួយវាជារឿងលំបាកវាជារឿងដែលធំសម្រាប់ពួកគាត់ប៉ុន្តែអាឡាហ៍ស៊ូហានប្រាប់ថាម៉េចអ្នកផ្សព្វផ្សាយឲ្យមូហាំម៉ាត់អ្នកណាចង់ទទួលយកឲ្យគាត់ទទួលយកចុះអ្នកណាដែលចង់បដិសេធគឺឲ្យគាត់បដិសេធចុះចឹងអាឡាហ៍ប្រាប់ថាយេតាប៊ីអ៊ីឡៃមៃយសាអាឡាហ៍នឹងរើសនៅក្នុងចំណោមអ្នកទាំងនោះនរណាដែលអាឡោះសូឡាចង់វយ៉ាឌីអ៊ីឡៃមៃយូនីបឲ្យយល់ដឹងពីអ្វីដែលជាមេគាត្រឹមត្រូវហើយឲ្យគាត់ទៅបាត់វិលត្រឡប់ទៅរកអាឡោះសុផានុតិលើនៅក្នុងអាយ៉ាត់នេះជាផុសតាងមួយដែរដែលយើងជាអ្នកអ៊ីស្លាមនៅពេលឃើញអ្នកអ៊ីស្លាមគាត់ធ្វើខុសសួរថាយើងគួរទុកឲ្យគាត់នៅលើផ្ទៃខុសរបស់គាត់គឺយើងត្រូវបកស្រាយអ្នកខ្លះគាត់ថាកាលណាយើងនិយាយទៅគឺប៉ះទង្គិចកាលណាយើងនិយាយពីបកការខោតដែលគេកំពុងធ្វើគឺធ្វើឲ្យគាត់អន់ចិត្តធ្វើឲ្យគាត់ប្រតិកម្មសួរថាយើងគួរនៅស្ងៀមឲ្យគាត់ធ្វើខុសឲ្យស្លាប់ទៅជួបនឹងអាឡោះសូឡាប្រឈមនឹងអាហ្សាពីអាឡោះសូឡាឬក៏យើងត្រូវបកស្រាយការពិតយ៉ាងហោចណាស់មានអ្នកខ្លះដែលគាត់យល់ដឹងគាត់បបងចោលបកការត្រូវនឹងមានមួយក្រុមដែលគាត់ទទួលយកហើយនឹងមានមួយក្រុមនៅបន្តបដិសេធចឹងបាននៅក្នុងអាយ៉ាអាឡោះសូឡាប្រាប់ថាសូម្បីតែអ្នកមូស្លីគីនក៏ដោយដែលយ៉ាងមហាម៉ាត់បកស្រាយប្រាប់ពួកគេទៅអ្នកដែលប្រឆាំងគឺគាត់នៅតែប្រឆាំងប៉ុន្តែនឹងមានអ្នកដែលអាឡោះសូឡាជ្រើសរើសចេញពីពួកគាត់គឺគាត់ទទួលយកការពិតហើយគាត់វិលត្រឡប់មកទៅវត្តទៅរកអាឡោះសុផានៅទៅលើវិញចឹងយើងជាអ្នកអ៊ីស្លាមកាលណាឃើញបងប្អូនយើងធ្វើខុសរំលឹកគាត់ឲ្យល្អប្រសើរគាត់ទទួលយកអាល់ហាំឌូលីឡាហ៍បើគាត់មិនទទួលយកវាជាសិទ្ធិរបស់គាត់ហើយគាត់នឹងត្រូវទទួលខុសត្រូវជាមួយមុខអាឡោះសូឡាប៉ុន្តែការនៅស្ងៀមចំពោះប្រការខុសឆ្គងគឺនឹងមានបាបកម្មទាំងអស់គ្នាអ្នកដែលដឹងថាបងប្អូនរបស់គាត់ធ្វើខុសហើយគាត់មិនរំលឹកគឺគាត់នឹងត្រូវទទួលខុសត្រូវជាមួយមុខអាឡោះសុផាណាហូតាឡាគាត់នឹងត្រូវទទួលខុសត្រូវជាមួយមុខអាឡោះសុផាណាហូតាឡាអល់ឡោះបានមានទូលថាវឡាតាហ្វាររ៉ាកូوما تفرقوا إلا من بعد ما جاءهم العلم بغيا بينهم ولولا كلمة سبقت من ربك إلى أجل مسمى لقضي بينهم وما تفرقوا إلا من بعد ما جاءهم العلم بغيا بينهم الله فرق تابوك من بعد بعد نوتي لغ لأي تكراو في لفوح تان بعد ما قرال بوك لأي كابو بين رواح بوك لأي كابو شنينيه رواح بوك من إتا នៅពេលដែលពួកគេកំពុងស្ថិតនៅលើផ្ទៃខោស្ថិតនៅក្នុងភាពសេរីទៅជាមួយអាឡោះស៊ូហានតាឡាអញ្ចឹងពេលដែលវ៉ាហីបីអាឡោះសូឡាត្រូវបានរចោមកដល់អញ្ចឹងពេលនោះពួកគាត់នឹងបែកបាក់យ៉ាងម៉េចមួយក្រុមគឺគាត់នឹងទទួលយកការពិតដែលមកដល់ហើយមួយក្រុមទៀតគាត់នឹងបន្តនៅលើប្រការសេរីរបស់ពួកគាត់ជាក្រោយពេលដែលផ្ោះត្រាមកដល់ហើយអាឡោះប្រាប់ថាអ្នកដែលបំបីបបាក់នោះគឺអ្នកដែលគាត់ជាអ្នកដែលបំពេញគាត់គឺជាអ្នកដែលឈ្នះនេះជាអ្នកដែលបំពេញជាអ្នកដែលប្រព្រឹត្តនៅបទល្មើសព្រោះថាជាធម្មតាមនុស្សកាលណាផោះតាងមិនមកដល់ពួកគាត់គាត់ធ្វើដោយល្ងងខ្លៅយើងឃើញថាបាបកម្មរបស់គាត់ខុសពីអ្នកដែលបដិសេធក្រោយពេលដែលការពិតបានមកដល់គាត់ក្រោយពេលដែលប្រការត្រឹមត្រូវបានមកដល់គាត់អល់ឡោះប្រាប់ថាវឡូឡាកាលីមាតុនសាបកតមីរ៉ាប់ប៊ីកាអ៊ីឡាអាជលិមមូសម៉ាឡាកូឌីយ៉ាបៃណាហ៊ុមប្រសិនបើមិនដោយសារពាក្យពេចន៍ពីម្ចាស់របស់អ្នកបានកំណត់រួចថាពន្យាពេលរបស់ពួកឲ្យពួកគាត់រហូតដល់ពេលដែលត្រូវបានកំណត់នោះគេនឹងវិនិច្ឆ័យរវាងពួកគេមានន័យថាអល់ឡោះសូឡានឹងដាក់អាហ្សាបពួកគេមានន័យថាប្រសិនបើអល់ឡោះមិនសម្រេចរួចថាពន្យាពេលឲ្យអ្នកដែលវ៉លឹមអ្នកដែលបដិសេធនៃការពិតអ្នកដែលសេរិចទាំងឡាយទេនោះអល់ឡោះសូឡាទៅពេលដែលពួកគាត់បំពេញអល់ឡោះមានសមត្ថភាពដាក់អាហ្សាបលើពួកគាត់តែម្ដងប៉ុន្តែការដែលមិនទាន់ដាក់អាហ្សាបលើពួកគាត់នេះដោយសារអ្វីដែលអល់ឡោះសូឡាបានកំណត់រួចថាទុកពេលឲ្យពួកគេរហូតដល់អាយុកាលដែលអល់ឡោះសូឡាបានកំណត់រហូតដល់ពេលវេលាដែលអល់ឡោះសូឡាបានកំណត់វ៉ៃណលឡាឌីណូរីសុលគីតាបមីនបាឌីមឡាហ្វីសាក់គីមមីនហ៊ូមរីបអល់ឡោះប្រាប់ថាប៉ុណ្ណាអ្នកដែលត្រូវគេផ្ដាល់មាត់ដកនៅគម្ពីរឲ្យបន្ទាប់ពីពួកគេគឺគាត់ថត់នៅក្នុងការមន្ទិលសង្ស័យអំពីកូរ៉ានថត់នៅក្នុងការមន្ទិលសង្ស័យពីអ្វីដែលមូហាម៉ាត់បាននាំមកមានន័យថាអាលីគីតាបដែលជាយេហូឌីនិងណូស្រានីនៅពេលដែលអាឡោះសូឡាបញ្ចុះគម្ពីរអល់កូរ៉ានឲ្យនាវីមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីសាឡាម
គឺពួកគាត់មានការមន្ទិលសង្ស័យចំពោះកូរ៉ានថាតើវាពិតជាមកពីអល់ឡោះសូឡាឬក៏ជាការតាក់តែងរបស់មូហាម៉ាត់សម្រាប់អ្នកដែលគាត់ជឿជាក់ពិតប្រាកដចំពោះគីតាបដល់អល់ឡោះបញ្ចុះឲ្យពួកគាត់គឺពួកគាត់ជឿចំពោះកូរ៉ានប៉ុន្តែអ្នកដែលមិនជឿជាក់ចំពោះអ្វីដែលអល់ឡោះបញ្ចុះឲ្យពួកគាត់ពីគីតាបតោរ៉ាមិនអីយើគឺគាត់នឹងបដិសេធសម្បីតែក្រោយពេលដែលកូរ៉ានត្រូវបានអល់ឡោះសូឡាបញ្ចុះមកដល់អល់ឡោះបានមានបន្ទូលថាហ្វាលីដាលីកាហ្វាដូវ៉ាស្តាគីមកមាអ៊ូមីរអល់ឡោះប្រាប់ថាជូណាអំពីលនីវសបសាយអំពីលនីវហៅមនុស្សទៅរកសាសនាដ៏ត្រឹមត្រូវនេះវស្តាគីមកាម៉ាអ៊ូមីរអ្នកបតោថាទៅលើមាគាត្រឹមត្រូវដូចអ្វីដែលគេប្រកបប្រើអាយ៉ានេះគឺជាការលងលងចិត្តនប៊ីយើងមូហាម៉ាត់សាឡឡាហ៍អ៊ីសឡាមនៅពេលដែលនប៊ីយើងសបសាយគឺមានអ្នកប្រឆាំងមានអ្នកដាក់សម្ពាធមានអ្នកប្រតិកម្មបតាអល់ឡោះឲ្យនប៊ីយើងសបរអត់មុតហើយបន្តផ្សព្វផ្សាយវ៉ៃពីអល់ឡោះសូឡាដូចអ្វីដែលគេបង្កប់ប្រាវ៉ាឡាតតបិអហ្វាអហ៊ុមចូលអ្នកកំតាមចំណងតណ្ហារបស់ពួកគាត់យីឃើញថាមានអ្នកខ្លះដែលគាត់ធ្វើខុសគឺគាត់មិនចង់លើទេពាក្យរំលឹកដាស់តឿនមានអ្នកខ្លះដែលគាត់ថត់នៅលើមាគាដែលមិនត្រឹមត្រូវគាត់មិនចង់លើទេដោយសារអីគេនៅពេលដែលគាត់លើពីកូរ៉ានគឺដូចជាបកអក្រាតការពិតរបស់ពួកគាត់ចឹងគាត់ចង់ឲ្យបិឈប់ចង់ឲ្យអ្នកដែលធ្វើខុសបន្តនៅលើធ្វើខុសនោះទៅហើយអ្នកដែលធ្វើត្រូវគឺគាត់ធ្វើតែគាត់ទៅកំអើពើនឹងគេប៉ុន្តែអល់ឡោះសូឡាគឺមិនបានប្រើឲ្យនៅវិញយើងបិឈប់ការតវ៉ាទេគឺឲ្យនៅបន្តផ្សព្វផ្សាយនៃការពិតហើយឲ្យមានលំនឹងនៅលើការពិតរហូតដល់ថ្ងៃដែលអ្នកជួបនឹងអល់ឡោះសុផាណាហ៊ូតាឡាហើយកុំតាមពួកគេកុំតាមពួកគេអីសោះوكل آمنت بما وكل آمنت بما أنزل الله من كتاب ហើយចូលអ្នកពោលថាខ្ញុំមានជំនឿហើយជាមួយអ្វីដែលអល់ឡោះបញ្ចុះមកនៃគីតាបវ៉ូមីរទូលីអាឌីលបៃណាគុំហើយគេប្រើខ្ញុំឲ្យប្រព្រឹត្តយុត្តិធម៌ឲ្យធ្វើយុត្តិធម៌រវាងពួកអ្នកអល់ឡោះរ៉ាប់ប៊ូណាវ៉ារ៉ាប់ប៊ូគុំអល់ឡោះជាម្ចាស់របស់ពួកយើងហើយអល់ឡោះក៏ជាម្ចាស់របស់ពួកអ្នកលាណាអាម៉ាលូណាវ៉ាឡាគុំអាម៉ាលូគុំសម្រាប់ពួកយើងគឺទង្វើដែលពួកយើងបានសាងហើយទង្វើដែលពួកអ្នកសាងគឺពួកអ្នកទទួលលាហុជ្ជាតបៃណណាវបៃណាគុំអល់ឡោះយចម៉ៅបៃណណាវអ៊ីឡៃលមសៀរមានទេកាជជែកដេញដោលរវាងពួកយើងហើយនឹងពួកអ្នកអល់ឡោះគឺជាអ្នកប្រមូលផ្ដុំរវាងពួកយើងនិងពួកអ្នកហើយទៅជាពួកអល់ឡោះសូឡាដែលយើងទាំងអស់គ្នាវត់ត្រឡប់ទៅរកត្រង់មានន័យថាក្រោយពេលដល់ផ្សព្វផ្សាយប្រាប់ពួកគាត់ហើយពួកគាត់ជ្រើសរើសយកផ្លូវណាមួយគឺទុកឲ្យពួកគាត់ខ្លួនឯងជាអ្នកជ្រើសរើសហើយពួកអ្នកទាំងអស់គ្នានឹងត្រូវអល់ឡោះសូឡានោមត្រឡប់ទៅជួបនឹងអល់ឡោះសុផានុតាឡាហើយអល់ឡោះនឹងវិនិច្ឆ័យរវាងពួកអ្នកថាតើនរណាដែលត្រឹមត្រូវនរណាដែលមិនត្រឹមត្រូវនរណាដែលត្រូវចូលឋានសួគ៌របស់អល់ឡោះសូឡាហើយនរណាដែលត្រូវគេបោះទម្លាក់បញ្ចូលទៅក្នុងឋាននរករបស់អល់ឡោះសុផានុតាឡាអល់ឡោះបានមានបន្ទូលទៀតថា والذين يحاجون في الله من بعد ما استجيب له وحجتهم داحضة عند ربهم وعليهم غضب ولهم عذاب شديد អល់ឡោះប្រាប់ថាអ្នកដែលប្រឆាំងទាំងឡាយដែលគាត់ជជែកដេញដោលក្នុងសាសនារបស់អល់ឡោះ سبحانه และ تعالى ដោយខុសតាងមិនត្រឹមត្រូវបន្ទាប់ពីសាសនានេះត្រូវបានមនុស្សទទួលយកមានថាបន្ទាប់ពីអ៊ីស្លាមត្រូវបានអល់ឡោះសូឡាបញ្ចុះមកហើយនប៊ីបានផ្សព្វផ្សាយមនុស្សបានទទួលយកអ្នកដែលជជែកដេញដោលនៅក្នុងកិច្ចការសាសនានេះអល់ឡោះប្រាប់ថាហុជ្ជាតហ៊ុមដាហៃបាតុនអន្តរ៉ាប់ប៊ីមអំណាចអំណាចរបស់ពួកគេគឺមិនត្រឹមត្រូវនោះទេមិនរឹងមាំនោះទេជាមួយអល់ឡោះសូឡាជាម្ចាស់របស់ពួកគេវ៉ាឡៃហ៊ីមហ្គាដាបូវ៉ាឡាហ៊ុមអាដាបុនសជីតអល់ឡោះប្រាប់ថាពួកគេនឹងត្រូវទទួលរងនឹងការខឹងសម្បាពីអល់ឡោះជាម្ចាស់ហើយសម្រាប់ពួកគេគឺអាដាបដ៏ខ្លាំងក្លាបំផុតមានន័យថាក្រោយពេលដែលផោះតាងត្រឹមត្រូវបានមកដល់អ្នកដែលរឹងក្បាលនៅជជែកដេញដោលខុសពីការពិតដែលគ្មានអំណាចអំណាងត្រឹមត្រូវអល់ឡោះប្រាប់ថាពួកគាត់គឺនឹងត្រូវទទួលការខឹងសម្បាពីអល់ឡោះសូឡាហើយប្រឈមនឹងអាដាបពីអល់ឡោះសុផាណាហ៊ូវតាឡាالله بامي متول تيتا الله الذي انزل الكتاب بالحق والميزان وما يدريك لعل الساعه قريب يعني ថា الله គឺជាអ្នកដែលបញ្ចូលនៅកំពីអល់កូរ៉ានដោយការពិតហើយនឹងជាជញ្ជីងត្រង់ខ្លែងហើយអ្នកមិនដឹងនោះទេថាជួនកាលគឺថ្ងៃកិយាម៉ាត់គឺនៅចិត្តបង្កើយ
មានថាកំពីអល់កុរអានអាឡោះបញ្ចាំមកគឺជាការពិតដែលមកពីអាឡោះសូឡាវ៉ាហៃពិតមកពីអាឡោះសូឡានាំមកនៅប្រការដែលជាការពិតមកពីអាឡោះស៊ុបហានូតាឡាហើយកំពីអល់កុរអាននេះឯងគឺជាអ្នកត្រង់ខ្វាយជាជំនាញត្រង់ខ្វាយរវាងខុសនិងត្រូវនៅក្នុងសាសនាអ៊ីស្លាមបើយើងមានការខ្វាយយោបល់គ្នាលើបញ្ហាអ្វីមួយគឺយើងនាំត្រឡប់ទៅរកជំនាញត្រង់ខ្វាយនៅក្នុងសាសនាអ៊ីស្លាមគឺកុរអានអល់ឡោះសូឡាប្រាប់ថាអល់ឡោះជាអ្នកបញ្ចាំកុរអានគឺដើម្បីយើងយកធ្វើជាជាជាញដើម្បីត្រង់ខ្វាយអញ្ចឹងវាឃើញថានៅពេលដែលអ្នកអ៊ីស្លាមគាត់យល់ឃើញខុសគ្នាលើប្រការណាមួយគាត់ចាំបាច់ត្រូវនាំប្រការនោះទៅដាក់ក្រោមជំនាញកុរអាននិងស៊ុនណាដើម្បីឲ្យដឹងថាតើការយល់ឃើញរបស់គាត់វាស្របនឹងអ្វីដែលមាននៅក្នុងកុរអាននិងស៊ុនណាឬអត់បើស្របមានន័យថាត្រឹមត្រូវប៉ុន្តែបើខុសមានន័យថាការយល់ឃើញរបស់គាត់គឺខុសព្រោះថាអត់មានអ្វីមួយមកអាចវិនិច្ឆ័យលើកុរអាននិងស៊ុនណាទេប៉ុន្តែកុរអាននិងស៊ុនណាគឺជាអ្នកដែលវិនិច្ឆ័យលើអ្វីអ្វីទាំងអស់ដូចអ្វីដែលអល់ឡោះសូឡាបានបញ្ជាក់ប្រាប់នៅក្នុងអាយ៉ាថាកុរអានគឺជាជំនាញដើម្បីវិនិច្ឆ័យដើម្បីយើងអាចកំណត់ថាអ្វីមួយត្រូវឬអ្វីមួយខុសនៅក្នុងសាសនាស្លាមរបស់យើងយស្តាជីលូビハលឌីនឡាយូមីនូនビハវលឌីនអាមនូមុស្ហ្វីកូនមិនហាវយ៉ាលមូនហាវយ៉ាលមូនអានលហកអឡាអិនឡឌីនយូមារូនហ្វីសាអាតិលហ្វីដលាលបាអ៊ីដអឡាប្រាប់ថាអ្នកដែលគ្មានអ៊ីម៉ានគឺពួកគាត់តក់ក្រហល់ជាមួយវាមានន័យថាពួកគាត់អត់ជឿជាមួយថ្ងៃគីយ៉ាម៉ាត់អត់ជឿជាមួយអាថាបដែលនបីព្រមានពួកគាត់និយាយថាបើសិនបើមានមែនឲ្យនបីនាំអាថាបទម្លាក់លើពួកគាត់ដូចនៅក្នុងអាយ៉ាត់ផ្សេងដល់ពួកគាត់បាននិយាយដល់អល់ឡោះបានរាយការណ៍ពីពីពេជ្ររបស់ពួកគាត់ថាមាតាហាដលវ៉ាទ្វីនគុនតមសាដេទីនមានន័យថាការសន្យានេះនឹងកើតឡើងនៅពេលណាបើសិនបើពួកអ្នកពិតប្រាកដមានថានៅពីពលមានពីពួកអ្នកដែលសាងទង្វើអាក្រក់ទាំងឡាយអ្នកដែលគ្មានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានូតាឡានឹងអត់ទេពួកគាត់ថាពេលណាមកដល់ពួកយើងពួកយើងនៅធ្វើទង្វើដែលអ្នកអានថាអាក្រក់ហើយអត់ឃើញអត់ទេចុះឡាប្រាប់ថាយស្តាជីលូប៊ីហ្លឌីនឡាយូមីនូនប៊ីហាអ្នកដែលគ្មានអ៊ីម៉ានគឺពួកគាត់តកហល់វលឌីនអាមនូមុស្ហ្វីកូនមិនហាវយ៉ាលមូនអានលហកចំណែកអ្នកដែលមានអ៊ីម៉ានពិតប្រាកដគឺពួកគាត់មានការកោតខ្លាចជាពួកអល់ឡោះស៊ុបហានូតាឡាកោតខ្លាចជាពួកថ្ងៃគីយ៉ាម៉ាត់កោតខ្លាចជាពួកឋានរូព្រោះថាអ្នកដែលមានអ៊ីម៉ានគាត់ជឿជាក់ពិតប្រាកដគាត់បារម្ភថាតើគាត់អាចជួយខ្លួនឯងឲ្យរួចផុតពីឋានរូរបស់អល់ឡោះស៊ុបហានូតាឡាឬអត់ប៉ុន្តែអ្នកដែលគ្មានអ៊ីម៉ានពួកគាត់ជឿថារឿងនោះគឺមិនអាចកើតឡើងទេអញ្ចឹងពួកគាត់និយាយតែកើនឲ្យយកអបការដែលនបីយើងមុហម្មាត់សុសឡាបានសន្យាដាក់លើគាត់ឲ្យបានលឿនអល់ឡោះប្រាប់ថាអឡាអិនលឌីនយូម៉ារូនហ្វីសាអាតិលហ្វីដលាលបាអ៊ីដពិតប្រាកដណាស់អ្នកដែលជជែកដេញដោលបរិស័ទអំពីថ្ងៃគីយ៉ាម៉ាត់នោះគឺពួកគាត់ថត់នៅក្នុងភាពវង្វេងយ៉ាងច្បាស់លាស់មានន័យថាអ្នកដែលមិនជឿជាមួយថ្ងៃគីយ៉ាម៉ាត់គឺពួកគាត់ថត់នៅក្នុងភាពវង្វេងយ៉ាងច្បាស់លាស់អ្នកខ្លះនៅពេលដែលយើងនិយាយថាថ្ងៃគីយ៉ាម៉ាត់នឹងមកដល់គាត់អត់ជឿហើយគាត់និយាយថានៅពេលណាដែលវាមកដល់ហើយបើវាមកដល់មែនយកថ្ងៃគីយ៉ាម៉ាត់មកដល់ឲ្យលឿនមកហើយដាក់អាដាបលើគាត់ទៅនិយាយថានេះជាពាក្យសម្ដីរបស់អ្នកដែលកាហ្វេតហើយលទ្ធផលរបស់ពួកគាត់អល់ឡោះសូឡាបានឲ្យឃើញពីអ្នកចំនួនមុនគឺអល់ឡោះសូឡាបានបំផ្លាញអ្នកចំនួនមុនរួចរាល់ហើយជឿអ្នកចំនួនក្រោយក៏មានអ្នកដែលជាបរិវាររបស់ស្រីតានគឺគាត់និយាយដូចគ្នាគាត់និយាយដូចគ្នាហើយគាត់នឹងប្រឈមនឹងភាពអន្តរាយដូចអ្វីដែលអល់ឡោះសូឡាបានបំផ្លាញអ្នកចំនួនមុនដូចគ្នាអល់ឡោះបានមានបន្ទូលទៀតថាអល់ឡោះលាតីហ្វុមប៊ីអ៊ីបាឌីហ៊ីយ៉ារស៊ូគុមៃយ៉ាសាវ៉ាហ្វលកាវីលអាស៊ីសមានន័យថាអល់ឡោះស៊ុបហានូតាឡាគឺជាអ្នកដែលទន់ភ្លន់ចំពោះខ្ញុំរបស់ទ្រង់ទ្រង់ផ្ដល់រិទ្ធិដល់នរណាដែលទ្រង់មានចេតនាហើយទ្រង់គឺជាអ្នកដែលរឹងមាំហើយនឹងមានអានុភាពបំផុតមិនកានយូរីឌូហារ្សលអាខីរ៉ាទីណាហ្សិតលាហ៊ូហ្វីហារ្សីវ៉ាមិនកានយូរីឌូហារ្សាឌុនយ៉ានូទីហ៊ីមិនហាវ៉ាម៉ាលាហ៊ូហ្វីលអាខីរ៉ាទីមិននាស៊ីបអល់ឡោះប្រាប់ថាបុគ្គលណាដែលគាត់ចង់បានផលបុណ្យអាខិរ៉ាតដែលគាត់សាងទង្វើល្អផ្សេងៗដើម្បីអាខិរ៉ាតអល់ឡោះប្រាប់ថាអល់ឡោះនឹងបន្ថែមឲ្យគាត់នូវផលបុណ្យរបស់គាត់ប៉ុន្តែនរណាហើយដែលចង់បានត្រឹមតែប្រការល្អនៅក្នុងទុនយាអល់ឡោះប្រាប់ថាយើងនឹងផ្ដល់ឲ្យគាត់តាមអ្វីដែលយើងបានកំណត់រួចនៅក្នុងទុនយាហើយគាត់នឹងតែអាខិរ៉ាតគឺអត់មានប្រការល្អណាមួយដែលជាចំណាយរបស់គាត់ទេគាត់អាចមានទទួលបានប្រការល្អទៀតទេអញ្ចឹងកាលនេះចង់បញ្ជាក់ប្រាប់ថាអ្នកដែលរស់នៅក្នុងទុនយាដើម្បីអាខិរ៉ាត
อัลลอฮฺสุลัยนะพระองค์ได้กอดแต่งดุนยาในอัคราปัตย์เนี่ยได้รู้ในขณะดุนยาดำไปแต่ดุนยาอัลลอฮฺนั้นพระองค์ดุนยาไอ้กอดตามเอาไว้ดาลาบานกำหนดรู้กอดมันตะตัวประกาศดุนยาเลิกที่เอาไว้ดาลากำหนดในกอดรู้ที่ในถ้าไว้ดาลาบานกำหนดในกอดรู้คือกอดตะตัวบานปนังให้ในใจอัคราคือผู้กอดอัลมีนจุมไนในประกาศละอ่อที่ในถ้าผู้กอดนั้นเตรียมชมนั้นอัลลอฮฺประบอกอัลลอฮฺ سبحانه และ تعالى ดลายนั้นได้มีอิมันจุบุอัลลอฮฺ سبحانه และ تعالى ได้สร้างตัวอุลอบสิมซิงนั่นเตรียมแล้วกระนั้นทำให้อัครัตอัลลอฮฺพระองค์อัลลอฮฺนั้นประทานไปก่อนประทานไปก่อนในพอลบนให้ในขณะศาสนาอิสลามมาเยือนรอตัวอุลอมวยคือตระบันอัลลอฮฺสุลัยบะการในใต้จิตดับหรือเลือดนุกสำหรับนั้นได้มีอิมันจุบุอัลลอฮฺ سبحانه และ تعالى ในขณะอัยบเซจอัลลอฮฺบังเชียพระธรรมังแค่นายริดุลอาจิละอัจจลนาละหูฟีฮามานะชาอุลิมันนูริดثم جعلنا له جهنم يصلها مذموما مدحورا มีถ้าบกลนาได้กอดจังบานประกาศดุนยาก็ตอกหอจังบานประกาศดุนยาอัลลอฮ์ปรับทายืนนึงផ្ដាល់ឲ្យกอดជាពួកអ្នកណាដែលយើងចង់ផ្ដាល់ឲ្យហើយក្រោយមកគឺយើងនឹងបញ្ចូលគាត់ទៅក្នុង جهنم ដែលឆេះសន្ធោសន្ធៅដែលត្រូវគេស្ដីបន្ទោសហើយនឹងអាប់អោននៅទីនោះមានថាគាត់អ្នកដែលចង់បានត្រឹមតែបកាទុនយាអល់ឡោះផ្ដល់ឲ្យគាត់ត្រឹមតែបកាទុនយាហើយក្រោយពេលគាត់ចាកចេញពីទុនយាគាត់គឺជាអ្នកដែលត្រូវគេបោះបញ្ចូលទៅក្នុងឋានរស់ដែលឆេះសន្ធោសន្ធៃវមិនអរ៉ាដលអាខីរ៉ាវសាលហាសាយហាវវមូមីនហ្វអ៊ូឡៃកាកានសាយហ៊ុមស្គូរ៉ាអល់ឡោះប្រាប់ថាចំណាយអ្នកដែលចង់បានអាខីរ៉ាតហើយគាត់ប្រឹងប្រែងធ្វើទង្វើល្អផ្សេងៗដើម្បីអាខីរ៉ាតឲ្យគាត់មានអ៊ីម៉ានជាមួយវាអ្នកទាំងនោះហើយគឺជាអ្នកដែលទង្វើរបស់គាត់គឺត្រូវគេថ្លែងអំណរគុណទង្វើរបស់គាត់គឺត្រូវគេកោតសរសើរចុះអល់ឡោះសរសើរអ្នកដែលរស់នៅក្នុងទុនយាដើម្បីអាខិរ៉ាតអល់ឡោះស្ដីបន្ទោសអ្នកដែលរស់នៅក្នុងទុនយាដើម្បីតែទុនយាដើម្បីតែទុនយាចុះក្នុងនាមយើងជាអ្នកឥស្លាមគឺការរស់នៅរបស់យើងនៅក្នុងទុនយាគឺជាការត្រៀមលក្ខណៈសម្រាប់អាខិរ៉ាតត្រៀមស្បៀងសម្រាប់ថ្ងៃដែលយើងជួបនឹងអល់ឡោះសុផានុតឡាមិនមែនជាការសន្សំទ្រព្យដើម្បីឲ្យយើងអមតៈនៅក្នុងឌុនយ៉ានោះទេព្រោះថាឌុនយ៉ានេះនឹងអន្តរាយអ្វីៗនៅក្នុងឌុនយ៉ានេះគឺនឹងអន្តរាយប៉ុន្តែទង្វើរបស់យើងគឺនៅថិតថេរហើយនឹងត្រូវគេចំនួនជំរះបុគ្គលគ្រប់រូបគឺទៅតាមអ្វីដែលគាត់បានសាននៅក្នុងឌុនយ៉ានេះសល្លឡោះអាឡានាប៊ីណាមុហាំម៉ាត់វ៉ាឡាអាលីហ៊វ៉ាសាហ្វីអ៊ិចម៉ាអ៊ីនយសម្រាប់ទ្រង់សរងចាំសាឡាតស៊ុបហានកឡោះវិហាំឌីកអ៊ុសសាឡាឡា